មន្ត្រីជាន់ខ្ពស់ក្រសួងកសិកម្មមន្តរម្ពឹងថាតិនពលស្រូវប្រាំងឆ្នាំនេះនឹងថយចុះទេទោះខ្វះទឹកធ្វើស្រែក៏ដោយប្រិមត្តរដ្ឋលេខាធិការលោកខំ្វីណងអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសរសេរនៅលើទំព័រ Facebook របស់លោកថាលោកមិនរម្ពឹងថាតិនពលស្រូវប្រាំងឆ្នាំនេះនឹងថយចុះទេប្ររមន្ដដែលកំពុងជួបបញ្ហាខ្វះទឹកភិកចរើនជាដំបន់ដែលតែងតែមានហានិភ័យមិនស่อมស្របនឹងការបង្កកបង្កាន់ផលស្រូវប្រាំង នឹងមិនត្រូវបានចាត់បញ្ចូលក្នុងផ្នែកការផលិតកម្មទេអំឡុងពេលមន្ត្រីជាន់ខ្ពស់ក្រសួងកសិកម្មនោះចូលពិនិត្យស្ថានភាពគុតគង់ទឹកសម្រាប់ការបង្កកបង្កើនផលស្រូវប្រាំងនៅក្នុងខេត្តពោធិ៍សាត់កាលពីថ្ងៃទី14ខែមករាឆ្នាំ2023លោកខឹមវីណងបាននិយាយថាការផ្ដាល់ព័ត៌មានជំនាញការខ្វះខាតទឹកធ្វើស្រូវប្រាំងកន្លងមកហាក់បង្កកាយល់ច្រឡំលោកខឹមវីណងនិយាយថា ការផ្ដាល់ព័ត៌មានត្រឹមត្រូវនឹងទាន់ពេលវេលាគឺជាអភិបាលកិច្ចដែលមានការទទួលខុសត្រូវក្នុងចេតនាព្យាយាមការងារអ្នកដែលបានជ្រុលជាចាប់ផ្ដើមរុចហើយកុំឲ្យខ្វះតឹកពាកណ្ដាលទីនឹងណែនាំអ្នកថ្មីកុំឲ្យចាប់ផ្ដើមធ្វើបន្តបន្ថែមទៀតតែប៉ុណ្ណោះដែលអាចនាំឲ្យមានការខាត់បងរដ្ឋតែច្រើនលោកបញ្ជាក់ថាកន្លងមកមានអ្នកយល់ច្រឡំថាអញ្ញាធរហាមឃាត់មិនឲ្យកសិករធ្វើស្រែលើកន្លែងដែលពួកគាត់តែងតែធ្វើ តែតាមពិតទៅបញ្ហាកើតចេញពីការដែលប្រជាពលរដ្ឋនាំគ្នាស្រឡប់ធ្វើនៅកន្លែងដែលធ្លាប់ធ្វើទៅវិញទេព្រោះឆ្នាំនេះស្រូវលក់បានថ្លៃទូបីជាដឹងមុនថាមានហានិភ័យក៏ដោយដែលជាហេតុធ្វើឲ្យអាញាធិបតេយ្យមូលដ្ឋានជាពិសេសរដ្ឋបាលខេត្តគ្មានជំរឿរអ្វីក្រៅពីប្រញាប់ជូនដំណឹងពីការខ្វះខាតទឹកនោះទេលោកខំ្វីណងបានថ្លែងបន្តទៀតថាឆ្នាំកន្លងមកតែងជួបបញ្ហាខ្វះខាតទឹកនៅពេលមានគ្រោះរាំងស្ងួត តែឆ្នាំនេះមិនទាន់មានគ្រោះរឿងស្គួតផងបញ្ហាខ្វះទឹកបានកើតឡើងរួចស្រេចនឹងទោះបីជាក្រសួងបានត្រៀមផែនការផ្គត់ផ្គង់ទឹកຕົកជាមុនហើយក៏ដោយទោះជាយ៉ាងណាដោយពេលកសិករជួបបញ្ហាមិនខ្វល់ថាអ្នកណាកខអ្នកណាត្រូវនោះទេអ្វីដែលអាចជួយដោះស្រាយបញ្ហាប្រជាមបានភ្លាមៗអញ្ញាធូនឹងជាយាមធ្វើឲ្យអស់ពីផលិតភាពនៅចំពោះមុខហេតុផលទាំងនេះលោកខឹមវីណងក៏មិនរំពឹងទុកថាទៅនឹងផលស្រូវប្រាំងឆ្នាំនេះនឹងថយចុះនោះដែរ ព្រூតតំបន់ដាលកំពុងជួបបញ្ហាខ្វះទឹកទាំងនេះភ ieck ច្រើនជាតំបន់ដែលតែងតែមានហានិភ័យមិនសមស្របនឹងការបង្កបង្កាន់ផលស្រូវប្រាំងនឹងមិនត្រូវបានចាត់បញ្ចូលនៅក្នុងផែនការផលិតកម្មទេសូមជម្រាបថាយោងទៅតាមសេចក្តីជូនដំណឹងបន្តថែមរបស់ក្រសួងធនធានទឹកដែលបានចេញផ្សាយនៅថ្ងៃទី12ខែមករាឆ្នាំ2024បានឲ្យដឹងថា រដូវដូវប្រាំងនឹងបន្តអបអរម្លាយរហូតដល់ដើមខែឧសភាឆ្នាំ2024គណៈក្រសួងក៏អំពាវនាវដល់ស្ថាប័នពាក់ព័ន្ធអញ្ញាធម៌ដែនដីនិងសាធារណជនឲ្យចូលរួមសហការថែរក្សាປរពារប្រတ်ទឹកដោយសនសមសំចៃក្នុងកម្រិតខ្ពស់ជាពិសេសបណ្ដាដំបានជនបទដាច់ស្រយាលដែលនៅឆ្ងាយពីប្រភពទឹក ក្រស like <|so|>? ួងបន្ទតថាបន្ទော်ពីបានធ្វើការតាមដាននិងជាកកស្ថានភាពអាកាសធាតុរួចមកស្ថានភាពអាកាសធាតុបច្ចុប្បន្ននៅក្នុងរដូវប្រាំងដែលក្នុងនោះសីតុណ្ហភាពមានការប្រែប្រួលខ្លាំងជាមួយនឹងសីតុណ្ហភាពក្តៅកើនខ្លាំងខ្ពស់ជាងមធ្យមភាគចរន្តឆ្នាំនិងក្តៅជាងឆ្នាំ2023ដោយសីតុណ្ហភាពមធ្យមអតិបរមា37អង្សា C នៅសេដ្ឋនភាពអតិបរមាខ្ពស់បំផុតរង្វង់41អង្សាសេនៅក្នុងខេត្តមេសានិងដើមខេត្តឧសភាសូមរំលឹកថាកាលពីពេលថ្មីថ្មីនេះរដ្ឋបាលខេត្តកំពង់ឆ្នាំងរដ្ឋបាលខេត្តពូសាត់និងរដ្ឋបាលស្រុកថ្មកូលនៃខេត្តបាត់ដំបងបានប្រកាសផ្អាកបណ្ដោះអាសន្នមិនអនុញ្ញាតប្រជាពលរដ្ឋធ្វើស្រែប្រាំងដោយសារការខ្វះខាតទឹកសម្រាប់បញ្ចោលស្រែព្រោះកសិករធ្វើលើសផែនការកំណត់